អ្នកគ្រូចូលចិត្តញ៉ាំផ្លែឈើរសជាតិយ៉ាងម៉េចដែរចូលចិត្តញ៉ាំផ្លែឈើរសជាតិជូរផ្អែមជូរអែមចា៎ចឹងអ្នកគ្រូមានដឹងទេថាផ្លែឈើដែលមានរសជាតិជូរតើវាជាជាតិរបស់អ្វីចា៎មានជាតិអាស៊ីតមានជាតិអាស៊ីតចា៎អញ្ចឹងចំពោះផ្លែឈើឬក៏ម្ហូបអាហារផ្សេងទៀតដែលមានរសជាតិជូរយើងដឹងថាអាស៊ីតតាមរយៈការញ៉ាំប៉ុន្តែរបស់ប្រើប្រាស់មួយចំនួនដែលយើងមិនអាចញ៉ាំបានយើងមិនអាចសង្កល់ថាជាអាស៊ីតឬបាក់បានទេមិនចឹងទេអ្នកគ្រូចាដូច្នេះថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយបង្ហាញគឺនិយាយពីតេស្តលក្ខណៈបាក់និងអាស៊ីតនៃសារធាតុមួយចំនួនដែលនៅក្នុងនោះសម្ភារៈរបស់យើងមានទឹកក្រូចឆ្មារទឹកខ្មេះក្រូចឆ្មារសាប៊ូលាងបង្គន់សូលឆ្មារម្សៅសូដាសូលឆ្មារស៊ូតបំពង់សាកចំនួន5ជើងតម្រូវបំពង់សាកកៅបេសែស្ពៃក្តោបតែខ្ញុំបានហាន់រួចជាស្រេចចឹងហើយទឹកចំនួន150មីលីលីត្របន្ទះអាមញ៉ងចង្ក្រានហ្គាសជីឡាវក្រដាសច្រោះទីប៉ែតបន្តក់និងសារ៉ាងចំនួន5ហើយចំពោះដំណើរការពិសោធន៍ហ្នឹងដំបូងគឺយើងត្រូវបង្កើតសារធាតុបន្ទាល់ឬក៏យើងហៅថាអង្គធាតុចំអល់ពណ៌ដោយយើងត្រូវចាប់ដាំដាំទឹករបស់យើងដែលមាននៅក្នុងកែវបេសាំងស្រាប់ដាំរហូតដល់វាពុះបន្ទាប់មកទៀតគឺយើងយកស្ពៃក្តោបដែលយើងបានហាន់រួចជាស្រេចនេះដាក់ចូលក្នុងហ្នឹងហើយយើងបិទភ្លើងភ្លាមពេលទឹកពុះអ្នកគ្រូចាពេលទឹកពុះចាឥឡូវទឹកយើងចាប់ដាំពុះហើយអ្នកគ្រូអាចដាក់ស្ពៃនឹងចូលបានដាក់ទាំងអស់ឬមកយ៉ាងម៉េចអ្នកគ្រូដាក់ទាំងអស់ក៏បានដល់បើឆាប់ឡើងពណ៌ចាអ្នកគ្រូឈុំអញ្ចឹងចាំអាចត្រូវទុករយៈពេលប្រហែលនាទីអ្នកគ្រូយើងអត់កំណត់នាទីប៉ុន្តែយើងទុកឲ្យវាត្រជាក់ទុកឲ្យត្រជាក់បន្តិចចាចាអញ្ចឹងពេលដែលយើងបានពណ៌វាហើយតែយើងត្រូវធ្វើដូចម្ដេចទៀតនៅពេលដែលយើងទុកឲ្យវាត្រជាក់ហើយយើងត្រូវប្រើជីឡាយនេះហើយនឹងកាបេសៀមួយដែលខ្ញុំយកមកអត់មានដាក់អីនេះយើងដាក់បែបនេះហើយយើងដាក់ក្រដាសច្រោះពីលើជីឡាយរបស់យើងបន្ទាប់មកគឺយើងចាក់យើងប្រើវាសម្រាប់ច្រោះចាសម្រាប់ច្រោះទឹកស្ពៃក្តោបដែលយើងធ្វើនឹងយល់ទេគ្រូចាចាគ្រូសូសុងរបស់យើងយើងតិចតិចអញ្ចឹងនេះគ្រូចាប់ដាំច្រោះហើយមកនេះគ្រូមកហើយyou
ចឹងចឹងបន្តមកទៀតយើងត្រូវធ្វើយ៉ាងម៉េចទៀតអ្នកគ្រូបន្តមកទៀតអ្នកគ្រូធ្វើបូមសូចុងខាងនេះដែលខ្ញុំរៀបចំហ្នឹងចំនួន6មីលីលីត្រចូលទៅក្នុងបំពង់សាកនីមួយនីមួយចាចាឥឡូវខ្ញុំយកបានសូលសុងទាំងអស់ដាក់ក្នុងពងសាក់ទាំង5ហើយអញ្ចឹងអ្នកគ្រូចង់ឲ្យខ្ញុំធ្វើអ្វីទៀតចាឥឡូវអ្នកគ្រូសាក់យកពី8បន្តនេះបូមបឺតយកសាធិបន្តដែលយើងធ្វើហើយហ្នឹងដាក់ចូលក្នុងពងសាក់មួយមួយចំនួន3ដំណក់ចាចាឥឡូវអ្នកគ្រូសង្កេតឃើញពណ៌ខុសៗគ្នាប៉ុន្តែអ្នកគ្រូអាចយកវាមកកឡុកសាកមើលតើពណ៌របស់វានឹងប្រែប្រួលទៀតឬក៏នៅតែពណ៌នឹងដដែលចាអញ្ចឹងខ្ញុំធ្វើមើលណាអញ្ចឹងឃើញថាវានៅមានពណ៌លឿងចាចាសូលូសុងទី1ហើយសូលូសុងទី2ទៀតចាឃើញពណ៌រៀងខៀវចាស់ចាហើយ solution ទី3ចាមើលទៅពណ៌នឹងក្រហមចាអញ្ចឹង solution ទី4ឃើញពណ៌ចាស់ជាងគេក្រហមហ្នឹងតែក្រហមចាស់
ហើយ solution ទី5នេះពេលដែលយើងក្លុកទៅយើងសង្កេតឃើញថាពណ៌វារៀងស្រាលជាងគេចាចាក្រហមរៀងស្រាលចាអញ្ចឹងត្រឡប់ពីដើមទៅដើមវិញអ្នកគ្រូប្រាប់ខ្ញុំថាចំពោះរបស់ដែលយើងអាចញ៉ាំបានដែលមានរសជាតិជូរយើងចាត់ទុកវាជាអាស៊ីតអញ្ចឹងអ្នកគ្រូនៅក្នុង solution នេះគឺខ្ញុំយករបស់មួយដែលតាក់ទងរបស់ញ៉ាំដែរគឺក្រូចឆ្មាអញ្ចឹងហីចាចាអញ្ចឹងអ្នកគ្រូឃើញថាទឹកក្រូចឆ្មានៅពេលដែលយើងដាក់អង្គធាតុចង្អុលពណ៌ឬក៏សារធាតុបន្ទាល់ដែលយើងធ្វើហើយនោះពណ៌របស់វាឡើងពណ៌អីគឺពណ៌ផ្កាឈូងចាគឺក្រហមស្រាលចាអញ្ចឹងនៅក្នុងកំប៉ុងសាកពីរទៀតអ្នកគ្រូអាចសន្ធានបានថាវាជាអាស៊ីតឬក៏មិនមែនពីរនេះអ្នកគ្រូចាចាចាពីរនេះវាខ្ញុំសន្ធានថាវាជាអាស៊ីតដែរដោយសារវាមានលក្ខណៈពណ៌វាគឺស្រដៀងនឹងពណ៌ទឹកក្រូចឆ្មានេះដែរចាចុះចំពោះកំប៉ុងសាកពីរទៀតអ្នកគ្រូអាចសន្ធានបានទេចាចំណាយពីរទៀតដោយសារខ្ញុំអត់ដឹងថាវានឹងសង្កលខុសពីពណ៌ពួកអាស៊ីនអញ្ចឹងតែនេះមិនដឹងថាពណ៌ហ្នឹងជាគេសង្កលថាជាលក្ខណៈរបស់អីទេឥឡូវខ្ញុំមានតារាងមួយសម្រាប់ឲ្យអ្នកគ្រូផ្ទៀងផ្ទាត់ថាតើបំពង់សាក់ពីរទៀតហ្នឹងគឺជាអាស៊ីតឬក៏មិនមែនចឹងអញ្ចឹងតារាងនេះគឺបញ្ជាក់ពីតម្លៃ pH និងពណ៌របស់សូចុងអញ្ចឹងនៅពេលដែល pH របស់សូចុងមួយមានតម្លៃស្មើ2ពណ៌របស់វានៅពេលដែលយើងប្រើទឹកស្ពេកក្តោបស្វាយហ្នឹងពណ៌របស់វាគឺប្រែជាពណ៌ក្រហមហើយនៅពេលដែលសូចុងរបស់យើងមាន pH ស្មើ4ពណ៌របស់វាគឺពណ៌ស្វាយនៅពេលដែល pH របស់សូចុងនឹងមានតម្លៃស្មើនឹង6ពណ៌របស់វាគឺពណ៌ខៀវចាស់នៅពេលដែលសូចុងមាន pH ស្មើនឹង8ពណ៌របស់វាគឺពណ៌ខៀវចំណែកឯសូចុងដែលមាន pH ស្មើ10ពណ៌របស់វាគឺពណ៌បៃតងឬក៏ពណ៌ខៀវចំណែកឯសូចុងដែលមាន pH 12ឬក៏12ឡើងទៅពណ៌របស់វាគឺពណ៌បៃតងឬក៏ពណ៌លឿងចា៎អញ្ចឹងអ្នកគ្រូអាចផ្ទៀងផ្ទាត់បានទេថាតើសូចុង3យើងរៀបចំគឺទឹកក្រូចឆ្មាទឹកខ្មេះហើយនឹងសូចុងសាប៊ូលាងបង្គន់ហ្នឹងតើ pH របស់យើងនឹងស្ថិតនៅចន្លោះតម្លៃប៉ុន្មានទៅចា៎អញ្ចឹង pH នេះ3នេះណាចា៎ចា៎3នេះគឺខ្ញុំសង្កត់ឃើញថាវាគឺមានតម្លៃពី2ឡើងចា៎អញ្ចឹងតម្លៃ pH របស់វាគឺប្រហែល2ចាតាមដូច្នេះខ្ញុំសង្កេតឃើញថាពណ៌ solution ទាំង3នេះដែលមានពណ៌ក្រហមរបៀបនេះចាខ្ញុំសង្កេតឃើញខ្ញុំអាចសន្និដ្ឋានបានថាវាមានតម្លៃ pH ប្រហែលជា2ចាដោយសារវាមានពណ៌ក្រហមចាហើយចំណែក2ទៀតចា solution មួយនេះគឺតាមខ្ញុំពិនិត្យមើលទៅវាមិនមែនដូចជាពណ៌ខៀវចាស់ទេវាទៅជាពណ៌បៃតងខៀវចាអញ្ចឹងខ្ញុំអាចសន្និដ្ឋានថាវានេះគឺមានរង្វាស់ pH ស្មើនឹង10ចាហើយ solution មួយនេះទៀតគឺវាមានពណ៌លឿងចាវាមានពណ៌លឿងអញ្ចឹង pH របស់វាឡើងទៅដល់12ចាតាមការសន្និដ្ឋានចាអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់អ្នកគ្រូមួយផងដែរអំពីលក្ខណៈរបស់អាស៊ីតឬក៏បាសអញ្ចឹងនៅពេលដែល pH របស់ solution មួយនៅចន្លោះពី1រហូតដល់6មានន័យថាតូចជាង7អញ្ចឹងយើងចាត់ទុកវាជាសូចុងអាស៊ីតប៉ុន្តែនៅពេលដែលសូចុងមួយដែលមាន pH ធំជាង7រហូតដល់14អញ្ចឹងសូចុងហ្នឹងយើងចាត់ទុកជាបាសអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានទេសូចុង2ដែលនៅក្នុងកំប៉ុងសាកអត់មានពណ៌ក្រហមដូចសូចុង3ខាងនេះវាជាអីចាអញ្ចឹងបើអ្នកគ្រូបានប្រាប់ខ្ញុំបាញ់មិញខ្ញុំអាចសន្និដ្ឋានបានថាសូចុង2ដែលវាមិនមែនមានពណ៌ក្រហមនេះវាគឺជាសូចុងបាសចាសូចុងបាសត្រឹមត្រូវណាអ្នកគ្រូចាអញ្ចឹងក្រៅពីធាតុបន្ទាល់ដែលយើងប្រើជាលក្ខណៈជា solution បែបនេះគឺយើងអាចបង្កើតជាក្រដាស់ pH 1ដោយយើងកាត់ចុះក្រដាស់ A4 ក្រដាស់រ៉ាមរបស់យើងហ្នឹងកាត់វាជាបំណែកតូចៗទៅហើយយើងយកវាជ្រលក់ក្នុង
ធាតុបន្ទាប់របស់យើងបន្ទាប់មកគឺយើងយកវាទៅហាលថ្ងៃឲ្យស្ងួតហើយយើងអាចយកវាមកប្រើដោយជ្រលក់នៅក្នុងសូសុងដែលយើងចង់ធ្វើតេស្តតែម្ដងចា៎យើងអាចប្រើតាមវិធីនេះជំនួសបានចា៎ចា៎តែខ្ញុំឆ្ងល់ទៀតអ្នកគ្រូព្រោះយើងឃើញថាស្វាយក្តោបពណ៌ស្វាយនេះពេលដែលយើងឃើញទៅមានពណ៌ស្វាយចា៎យើងអាចប្រើជំនួសបានចា៎ខ្ញុំឃើញមានផ្កាខ្លះដែលមានពណ៌រៀងស្វាយដូចគ្នាតែយើងអាចយកមកជំនួសស្វាយក្តោបនឹងធ្វើបានដែរឬទេចា៎យើងអាចធ្វើបានជាងយើងអាចយកផ្ការំយោលមកធ្វើជាធាតុបន្ទាល់បានប៉ុន្តែគ្រាន់តែផ្ការំយោលនៅពេលដែលយើងយកវាប្រើគឺយើងអត់ប្រើវាស្ងោរបែបនេះទេគឺយើងយកវាត្រាំទៅក្នុងអាកុលត្រាំអាកុលដាក់ភ្លាមភ្លាមឬមួយក៏យើងទុកយូរយើងទុកមួយរយៈរហូតដល់វាចេញពណ៌ដូចយើងដាំក្នុងទឹកក្តៅ